Thank you.
Thank you.
刚到就走了。
ែកគ្នានំអើយខោខាខាងអូនរយយោមិនមានជាអត់ទីទីមិនចាំyou
ចង់វិញដល់ណាហ្នឹងសក់អត់ទេមកខោអត់ណាAh!
nào. Thank you.
Oh.
好不好吧？对，老婆，我们给说他开门，不开门干了。ឡាយកថាតាំងយើងធ្វើទៅជួយស្រែកគ្នាឲ្យខ្លាំងតែយើងលះខ្លួនតាមការតារាសេះលះបាទខ្ញុំខ្លាំងមកខ្ញុំធ្វើពីគ្រាបាទមកក្រុមរបស់សាអូនសាសុនិតបាទអូនសាសេះវិញបាទលោកមានបាទសិក្ខាបានមកពីមិត្តទី13ដែលជាបឹងសាភីរបស់បាទលោកអូនសាសាំតាំងពីអើយមកម្លេះចុះថ្ងៃនេះក៏បាននាំបាទបងប្អូនបាទក្រុមបាទក្រុមគូសាទាំងមួយរបស់គាត់បាទជួយទទួលបរាវិក្សមដែលជាសក្តិវិទ្យាតែភាសាបាសាមុតលោកបាទបាទឆ្លើយតបជាមួយនឹងមនីទេវតាប្រត្រីបាទថាអ្វីខ្លះដែលជាវិនិច្ឆ័យអ្វីខ្លះដែលជាធម៌របស់បាទសុខបាទសូមថ្លែងអរគុណដល់ជាជឿនបងប្អូនណាបាទខ្ញុំគោរពជាបារាចាំការស្មីតាមមិនបាច់ខាន់សាលោកកញ្ញាទាំងអស់ទីកន្លែងណាខ្ញុំសូមប្រកបជួបផ្ទះតែរបស់ប្រពន្ធប្រពន្ធនៅសម័កទី3ឆ្នាំ